បងប្អូនណាខ្លះដែលជាអាស៊ីបហើយអត់ទាន់ចេះដោះអិននេះខ្ញុំប្រាប់ពីរបៀបដោះអិនអ្នកខ្លះជាអាស៊ីបមកយូរមួយយ៉ាងហ្នឹងអត់ទាន់ចេះដោះអិនទេអញ្ចឹងនៅពេលដែលយើងបលុតឡានវាដាច់ទាំងអស់យើងអាចជន់ដោះចេះបានទេជន់អញ្ចឹងដោះអត់បានទេឃើញទេអញ្ចឹងយើងធ្វើមិនដោះអិនបានអានេះស្រួលស៊ីបគឺគេធ្វើមកស្រាប់ហ្មងអញ្ចឹងបងប្អូនឆ្កឹះតែកន្លែងនេះចេញមកកន្លែងនេះឆ្កឹះវាចេញមកណាបើយើងឆ្កឹះអត់បានយើងយកសោយើងយកសោយើងនេះយើងបើកសោយើងមកនេះបើកសោយើងមកហើយយើងយកមកឆ្កឹះណាអញ្ចឹងវាចេញហើយហើយវាចេញមកបងប្អូនរមើលនេះមកនេះយើងដកវាមកយើងឃើញខ្សែវាមួយគាត់ខូចនេះខ្សែគាត់ខូចយើងទាញវាមកឲ្យលឺក្លឹកអញ្ចឹងយើងទាញវាចេញអញ្ចឹងមកអូខេយើងទាញមកឲ្យវាឡើងមកអញ្ចឹងអញ្ចឹងនៅពេលដែលយើងទាញអានេះមកហើយបានន័យថាវាចូល N ហើយបងប្អូនបាច់វាយអាដៃលេខនេះមក N ទៀតទេវាចូល N ហើយអញ្ចឹងបងប្អូនសម្គាល់បានថានេះវាអក្សរ P ញ៉ាអញ្ចឹងហើយនៅលើកុងទ័រអញ្ចឹងក៏អញ្ចឹងដែរឃើញទេវាដាក់ថា vehicle not in park ហ្នឹងវាចេញ P អញ្ចឹងវាចេញ P អញ្ចឹងចេញ P load អញ្ចឹងអញ្ចឹងបានន័យថាវាដោះ N ឲ្យរុញបានបងប្អូនចេញទៅចាក់សោធម្មតាបានពេលបងប្អូនមកវិញបងប្អូនចង់ដាក់វាមក P ធម្មតាវិញបងប្អូនគ្រាន់តែដោះខាងចេញវិញមកជាងចាប់អានេះទាញហេវាទៅវិញទៅវិញហើយយើងបិទកំហុសបិទអីវិញទៅវាធម្មតាវិញហេវាអត់លោតអីទេអញ្ចឹងយើងអាចបញ្ឆេះធម្មតាអីធម្មតាណាហើយអាហ្នឹងគឺរបៀបដោះ P ហើយធម្មតាអញ្ចឹងហើយអាហ្នឹងគឺជារបៀបដោះអិនអញ្ចឹងបងប្អូនដោះអិនបានស្រួលៗឲ្យគេរុញចូលហាងកាហ្វេចូលអីទៅណាអញ្ចឹងអរគុណសម្រាប់ការចែក tip តិចតួចពី zip ដែលអ្នកមិនទាន់ដឹង។